តោះចឹងឥឡូវយើងមករៀនបន្តពី episode 0របស់យើងតាក់ទងនឹង Microsoft Word ចឹងអ្វីដែលយើងត្រូវធ្វើយើងអត់ប្រើគំរូ template ដែលគេឲ្យស្រាប់នោះទេយើងចូល blank document ដើម្បីទៅកំណត់ក្តារដើម្បីធ្វើខ្លួនឯងចឹងរបៀបកំណត់ក្តាររបស់យើងចូលទៅដំបូងចូល layout ព្រោះដែលយើងត្រូវកំណត់មាន3ចឹងទាក់ទងនឹង size មានន័យថាទំហំចឹងទំហំដែលយើងប្រើទូទៅគឺ A4 ដែលយើងស្គាល់ថាក្តាររាមដែលយើងប្រើទូទៅហ្នឹងហើយបន្តមកទៀតយើងមាន orientation ទាក់ទងនឹងក្តារកិច្ចការរបស់យើងគឺយើងធ្វើឯកសារវិឈរឬក៏ធ្វើឯកសារផ្លេកអូខេចឹង portrait picture និង sketch ផ្លេកចឹងយើងយក portrait margin ជាគែមក្តារដែលនៅសល់មានន័យថាគេធ្វើឯកសារគេអត់ធ្វើឲ្យពេញក្តារហ្នឹងទេគេទុកគែមសងខាងនិងលើក្រោមចឹងយើងមានគំរូដែលគេឲ្យស្រាប់បើយើងចង់កំណត់ខ្លួនឯងយើងចូល custom margin ខាងក្រោមបន្ទាប់យើងមើល top ជាគែមក្តារដែលនៅសល់ផ្នែកខាងលើហើយយើងមាន bottom គែមក្តារនៅសល់ផ្នែកខាងក្រោម left គែមក្តារនៅសល់ខាងឆ្វេង right គែមក្តារដែលនៅសល់ផ្នែកខាងស្ដាំ cutter នេះយើងប្រើនៅពេលណា cutter ហ្នឹងយើងប្រើនៅពេលដែលយើងចង់ធ្វើឯកសារច្រើនហើយកប់ជាសៀវភៅអញ្ចឹងយើងទុកកម្រាស់មួយទុកផ្នែកមួយដែលយើងត្រូវកប់ហ្នឹងដើម្បីកុំឲ្យបាត់អក្សរនៅក្នុងឯកសាររបស់យើងបើណាយើងអត់ដាក់ cutter ហ្នឹងទេពេលយើងកប់ជាសៀវភៅទៅអាចនឹងវាបិទបាំងអក្សររបស់យើងនៅក្រោមកប់យើងហ្នឹងអូខេអញ្ចឹងបើយើងអត់កប់ទេ line cutter នេះដាក់0មកតែបើយើងកប់ជាសៀវភៅយើងអាចដាក់វាត្រឹម2សង់ទីម៉ែត្រកន្លះទៅ3តាមសៀវភៅក្រាស់ស្ដៅហើយ cutter position នេះមានន័យថាបើយើងយក left មានន័យថាសៀវភៅយើងកប់ពីឆ្វេងយើងយក top សៀវភៅយើងកប់ពីលើយើងយក right សៀវភៅយើងកប់ពីស្ដាំអូខេតែអានេះយើងប្រើទេយើងធ្វើឯកសារទូទៅអូខេអរគុណ